ឆ្នាំទី3ហើយសាលារៀនក្រេនវីយូបានដឹកនាំសិស្សានុសិស្សជាង200នាក់ធ្វើដំណើរកំសាន្តប្រចាំឆ្នាំទៅតាមការគ្រោងទុករបស់សាលាក៏ដូចជាអាណាព្យាបាលសិស្សផងដែរមួយថ្ងៃសុក្រនេះពេញត្រូវនៅថ្ងៃទី26ខែកក្កដាឆ្នាំ2024នៅទីតាំងសាលារៀនក្រេនវីយូស្ថិតនៅអាសយដ្ឋានលេខ205ផ្លូវលេខ201សង្កាត់គីឡូម៉ែត្រលេខ6រាជធានីភ្នំពេញជិតវត្តទួលជាមួយនឹងថ្នាក់ដឹកនាំនិងលោកគ្រូអ្នកគ្រូនៅសាលារៀនក្រេនវីយូទៅតាមការគ្រោងទុករបស់សាលារៀនបានដឹកនាំសិស្សានុសិស្សជាង200នាក់ចែកចេញជា2ក្រុមព្រឹកនិងរសៀលត្រូវបានធ្វើដំណើរកំសាន្តប្រចាំឆ្នាំទៅលេងនៅអ៊ីអន2ដើម្បីរៀនស្គាល់ពីមជ្ឈដ្ឋានទូទៅខាងក្រៅនិងដើម្បីបង្កើតភាពសប្បាយរីករាយភាពស្និទ្ធស្នាលជាមួយលោកគ្រូអ្នកគ្រូព្រមជាមួយមិត្តរួមថ្នាក់អ្នកគ្រូអ៊ុំកុនធីដែលជានាយិកាសាលារៀនក្រេនវីយូបានប្រាប់អង្គភាពព័ត៌មានធីនអឹមឲ្យដឹងថាការធ្វើដំណើរកំសាន្តជាឆ្នាំទី3ហើយឆ្នាំទី1នោះគឺបានធ្វើដំណើរកំសាន្តទៅ Times Square ដែលជាទីកន្លែងទំនើបបែបប៉ែកខាងលិចហើយឆ្នាំទី2និងទី3នេះគឺយើងធ្វើដំណើរកំសាន្តទីតាំងនៅផ្សារទំនើបអ៊ីអន2យោងទៅតាមការសម្របសម្រួលរបស់អាណាព្យាបាលជាច្រើនទៅតាមសំណូមពរជាពិសេសសិស្សានុសិស្សផងដែរHello. สบายเอ้ก่อนสบายเសាលារៀនក្រេនវីយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រេនវីយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07834389សូមអរគុណសាលាក្រេនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក